ですね。この食感も。Bây giờ mình lấy tao sẽ lấy tao. Tao sẽ lấy nhầm. Tao sẽ lấy đâu. Anh. Quay anh nó. Tao bơ. Biển nè. Phù phù. Bà ăn miên hàng này phù. Lời vậy, anh đã một cái nhau rồi. Cho bắt tao. Thật vô tụi em. Rốt đó phù. Thôi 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 chấm ngay chấm rồi ăn lên hộp bài rồi nấu chấm ngay từ nãy từ ăn chạy tôi em tôi vậy ba đây sẽ kiếp sạch thì vô cái sai cái vui mà tôi xuống xe bật khăn đấy bật sân cái nắng cũng còn nắng ở dục sái vô thoảng Bạn nhân viên hai nhân viên trong trường hợp của tôi cũng ngay ngoài
ទីទីបាយជាតារាចម្រៀងហ្នឹងកើតឯណាទៅចូលទៅទៅឯងដល់បិញឆ្អាយអឺណែអឺអឺគូមិនសោយតាអាគ្រូខ្វាក់តែនោះខ្វាក់បោកជែកមកវិញតែចាំមើលណែជែកមើលតែនេះដៃកន្លែងនេះអូនឯងស៊ូមនេះនេះបាទមូលមូលធំមូលតូចនេះមូលធំមកខាងនេះមូលកណានេះវិញមូលមូលនេះចាំបានទាំងអស់ដឹកពូប្រយិនដែរហ្នឹងអឺរៀនណែពួកចាំទេទៅវិញអោយមើលទៅទៅហ្នឹងទាំងអេសវ៉ាជីអត់មើលទៅអីអត់មានខ្សែទីទៀតអាគេចុះតលែងយកបាក់ជើងតែរឿងវែងប្រវែងនេះមកអាជីឯងទៅយកខ្សែនៅក្នុងនោះខ្សែលਿੰងឡុងចងមកតាំងឲ្យវាឡើងជីចូលទៅខ្លួនសាដែរអានេះរឿងតឹងខ្លួនឯងគាត់ដាក់ដោះមិនចុះដាក់ហូធូងធូងជាងមុនវាយណាក្បាលណាហូអឺវាយនេះមកបាទណាខ្ញុំមកយកដាក់ព្រឺចុះណាតើបាទហើយ boys hey ពូចាននេះថតទេនេះអាយថតតនោះពូចាប់ទូយកតែទៅបានហ្នឹងក៏ព្រាមខ្មែរវាចាំខ្មែរវាទៅណាម្ដងទៅអឺទៅជាមួយនឹងអានឹងផងកើមិនចាប់អវៈវាខាងបានអូមិនជិតមកពីមិនចង់បានវិញនោះនិយាយដាក់លុយហ្នឹងតែវាយូរឆក់យូរទៅអូនេះកាចាហូបឲ្យស៊ីលុបលួនតែលើកឲ្យខាងមកខាងមកបាននំចំណីអីឆក់បាននេះញ៉ោះមកអោអូនេះឲ្យនឹងអូនមិនទេអូគឺច្រើពួកដោទីតាំងបើវាទៅណហើយបាត់ទៅខ្ញុំលេខតយហ៎មីឡានជិះឡានជិះដែរឡានជិះឡានជិះកោតានជិះកោថ្លៃពេកអត់ទេអាឡានហ្នឹងវាឡានជិះកោតអត់អូនេះអត់ដឹងដែរយមើលមួយ